ราบได้เคยในจงเจิงกอดนั่งมีนมนุษย์ใส่มันเนี่ยกำปองแต่ช่อเอาหมกจ่อរំសួស្តីមិត្តអ្នកស្ដាប់ទាំងអស់គ្នាស្វាគមន៍មកកាន់ Channel អមនុស្សថ្ងៃនេះលោកអ្នកនឹងបានទទួលស្ដាប់រឿងរបស់បងស្រីម្នាក់ដែលរឿងនោះគឺមានចំណងជើងថា Dead Bed ឃើញខ្មោចនិយាយពីរឿងមួយនេះគឺបានកើតឡើងកាលពីឆ្នាំ2017កាលនោះប៉ារបស់ខ្ញុំគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យបាក់ជើងហើយក៏ត្រូវសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យផងដែរអញ្ចឹងហើយខ្ញុំនេះដែរជាកូនច្បងនៅក្នុងគ្រួសារគឺមានភារៈត្រូវទៅកំដរប៉ាព្រោះឯកាលនឹងខ្ញុំអត់ទាន់មានការងារធ្វើទេចំណែកប្អូនប្អូនគឺត្រូវទៅរៀនឯម៉ាក់គឺត្រូវទៅលក់ពីយប់ដំបូងដែលគេងកំដរប៉ានៅក្នុងមន្ទីរពេទ្យនោះគឺខ្ញុំមិនបានជួបរឿងហេតុចម្លែកអ្វីទេហើយនៅក្នុងបន្ទប់ដែលប៉ាសម្រាប់ព្យាបាលនឹងក៏ជាបន្ទប់រួមដែលមានអ្នកជំងឺ2នាក់ផ្សេងទៀតផងដែរលក្ខណៈថាក្នុងបន្ទប់នឹងវាមិនស្ងាត់នោះទេតែចៃដន្យអីនៅព្រឹកថ្ងៃបន្ទាប់អ្នកជំងឺម្នាក់ក៏ដល់ថ្ងៃត្រូវវិលត្រឡប់ទៅផ្ទះវិញហើយរសៀលបន្តិចអ្នកជំងឺម្នាក់ទៀតក៏សុំពេទ្យចាក់ចេញទៅដូចគ្នាទាំងដែលគាត់នឹងនៅមិនទាន់ដល់ថ្ងៃត្រូវចេញឡើយអញ្ចឹងហើយក្នុងបន្ទប់នោះគឺនៅសល់តែពួកខ្ញុំប៉ុណ្ណោះនៅយប់ទី3ក្រោយពេលញ៉ាំអីរួចខ្ញុំក៏សំងំចុចទូរស័ព្ទលេងរហូតទន់ភ្នែកខ្ញុំក៏បិទភ្នែកសំងំគេងទៅគេងបានមួយសន្ទុះខ្ញុំស្រាប់តែឮសំឡេងអ្វីម្យ៉ាងដូចជាសំឡេងដែកឆ្កូតជាមួយនឹងការ៉ូអញ្ចឹងគឺឮក្រឹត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 ឡើងស្រគៀត្រជាដល់ពេលបើកភ្នែកមើលខ្ញុំស្រាប់តែឃើញលោកគ្រូពេទ្យម្នាក់កំពុងតែឈរនៅចុងជើងប៉ាខ្ញុំគាត់កំពុងតែចាក់ថ្នាំចូលក្នុងផ្លោកសេរ៉ូមឃើញដំបូងដូចជាមិនចាប់អារម្មណ៍អ្វីទេប៉ុន្តែភ្លាមនោះខ្ញុំស្រាប់តែបានឃើញមាននារីម្នាក់ទៀតមិនដឹងថាជាពេទ្យឬជាអ្វីឲ្យប្រកាសទេគឺឃើញគាត់នឹងកំពុងតែឈរនៅក្បែរលោកគ្រូពេទ្យម្នាក់នោះហើយអោនមុខចុះខ្ញុំមើលមិនសូវច្បាស់ប៉ុន្មានទេដោយសារបាំងលោកគ្រូពេទ្យម្នាក់នឹងឯងហើយមិនដឹងជាយ៉ាងម៉េចពេលនោះខ្ញុំចង់ក្រោកមើលឲ្យច្បាស់ដែរតែដូចជាក្រោកមិនរួចទាល់តែសោះដល់អញ្ចឹងខ្ញុំក៏បិទភ្នែកសំងំគេងបន្តទៀតដល់ពេលឮសំឡេងឆ្កូតការ៉ូសាជាថ្មីទើបខ្ញុំបើកភ្នែកនិងអាចកម្រើកដៃកម្រើកជើងបានបន្ទាប់មកខ្ញុំក៏ក្រោកអង្គុយនិងសួរប៉ាថាគ្រូពេទ្យមកដាក់សេរ៉ូមឲ្យប៉ាមែនទេអ្មាញ់មិញប៉ាខ្ញុំគាត់សើចតិចៗនិងនិយាយបែបចំអន់ខ្ញុំថាមិនដឹងអ្នកកំដរស្អីទេមកតែស៊ីដេកហើយនឹងចុចទូរស័ព្ទប៉ុណ្ណោះគ្មានដឹងខ្យល់ស្អីទាល់តែសោះឮអញ្ចឹងខ្ញុំក៏តបទៅវិញថាចុះប៉ាឯងមានទៅធ្ងន់ធ្ងរដល់ឋានៈសង្គ្រោះបន្ទាន់ឯណាមកកំដរនេះគឺមកបានជាគ្នាប៉ុណ្ណោះថារួចខ្ញុំក៏ប្រះខ្លួនសំងំគេងសាជាថ្មីម៉ោងប្រហែល2រំលងអាធ្រាត្រខ្ញុំក៏ភ្ញាក់ពីគេងព្រោះឮសំឡេងដូចជាមានអ្វីឆ្កូតការ៉ូសាជាថ្មីដល់ពេលបើកភ្នែកឡើងមើលទៅក្រែរបស់ប៉ាស្រាប់តែឃើញនៅចុងជើងគាត់នឹងមានមនុស្សស្រីម្នាក់កំពុងតែឈរអោនមុខចុះមើលទៅដូចជាម្នាក់ដែលឈរក្បែរគ្រូពេទ្យកាលពីក្បាលប្រលប់នោះអញ្ចឹងខ្ញុំបានស្ទុះក្រោកឡើងព្រោះចង់ដឹងថាគាត់នឹងគឺជានរណាហើយហេតុអីបានជាត្រូវមកឈរឈ្ងោកនៅក្បែរក្រែប៉ាខ្ញុំអញ្ចឹងគ្រាន់តែក្រោកភ្លាមភ្លើងក្នុងបន្ទប់នោះស្រាប់តែបិទដោយខ្លួនឯងបណ្ដាលឲ្យបន្ទប់នឹងប្រែជាងងឹតប៉ុន្តែមិនដល់2វិនាទីទេភ្លើងក៏ភ្លឺមកវិញបង្ហាញឲ្យខ្ញុំបានឃើញថានៅចុងជើងប៉ានោះគឺមិនមាននរណាឡើយតែរយៈពេលប៉ុណ្ណឹងម្នាក់ស្រីនោះអាចរត់ចេញទៅបានដោយរបៀបណាគិតចុះគិតឡើងចម្លើយក៏ចេញមកថាម្នាក់នឹងប្រហែលមិនមែនជាមនុស្សទេខ្ញុំពិតជាតក់ស្លុតនឹងហេតុការណ៍នោះមែនទែនរួចក៏ប្រញាប់ប្រះខ្លួនសំងំគេងវិញគិតថាក្រោយពេលគេងលក់បើកភ្នែកឡើងមេឃនឹងភ្លឺមិនខានមានឯណាខ្ញុំព្យាយាមសំងំខ្លាំងមែនទែនតែគេងមិនលក់ទាល់តែសោះដល់អញ្ចឹងខ្ញុំក៏បើកភ្នែកនឹងទាញទូរស័ព្ទមកចុចបន្លប់អារម្មណ៍ភ័យខ្លាចមួយសន្ទុះធំក្រោយមកខ្ញុំស្រាប់តែបានឮសំឡេងទ្វាររបើកហើយក៏ឮសំឡេងគេដើរចូលមកក្នុងបន្ទប់ទៀតផងប៉ុន្តែពេលមើលទៅគឺឃើញថាទ្វារនៅបិទធម្មតាហើយក៏មិនឃើញមាននរណាចូលមកដែរខ្ញុំចាប់ផ្ដើមភ័យខ្លាំងមែនទែនហើយរួចក៏សម្រេចចិត្តហៅប៉ាឲ្យក្រោកដល់ពេលគាត់ភ្ញាក់ខ្ញុំសម្រេចចិត្តនិយាយរឿងទាំងអស់នោះប្រាប់គាត់ក្នុងពេលនឹងតែម្ដងប៉ាខ្ញុំគាត់ព្យាយាមនិយាយកុំឲ្យខ្ញុំខ្លាចហើយក៏ប្រាប់ផងដែរថាគាត់បានធូរច្រើនហើយ
ស្អែកគាត់នឹងសំពេតចេញដើម្បីទៅបន្តសម្រាប់ព្យាបាលនៅឯផ្ទះវិញពីត្រឹមនោះមកដូចជាមិនមានអ្វីចម្លែកកើតឡើងចំពោះខ្ញុំទៀតទេគឺធម្មតារហូតដល់មេឃភ្លឺគ្រាន់តែថាខ្ញុំគេងមិនលក់សំបីតែមួយស្រលេតពេលទៅដល់ផ្ទះទៅប៉ាគាត់ប្រាប់រឿងមួយដល់ខ្ញុំគាត់ថាពេលដែលគ្រូពេទ្យប្រុសម្នាក់នោះចូលមកចាក់ថ្នាំក្នុងសេរ៉ូមគាត់គឺប៉ាគាត់ឃើញតែលោកគ្រូពេទ្យម្នាក់នឹងឯងអត់មានមនុស្សស្រីឯណាឈរឈ្ងោកមុខអោនមុខក្បែរគ្រែគាត់នឹងទេអញ្ចឹងមានន័យថាម្នាក់នោះគឺជាខ្មោចដូចតែខ្ញុំគិតមែនហើយ